ិនកំពុងសាងសង់ព្រែកជីកតម្លៃ10,000លានដុល្លារសហរដ្ឋអាមេរិកភ្ជាប់របៀងទន្លេនិងសមុទ្រខាងលិចសូមគោរពជំរាបសួរពុកម៉ែបងប្អូនប្រទេសចិនកាលពីថ្មីថ្មីកន្លងទៅនេះបានបើកការដ្ឋានសាងសង់ព្រែកជីកខ្នាតធំមួយប្រវែងជាង135គីឡូម៉ែត្រទិសដៅបង្កើតជាច្រករបៀងមាត់ទន្លេនិងសមុទ្រខាងលិចដ៏សំខាន់មួយយោងតាមកាសែត China Daily គម្រោងនេះមានទីតាំងស្ថិតនៅទីក្រុងជីងស៊ូនៃតំបន់ស្វាយ៉ាប៉ាំងស៊ីសួងក្នុងការកសាងគ្រោងចំណាយថវិកាសរុបជាង10,000លានដុល្លារសហរដ្ឋអាមេរិកដោយការរដ្ឋានសាងសង់គ្រោងនឹងបញ្ចប់នៅរយៈពេល54ខែខាងមុខព្រែកជីកប្រវែង135គីឡូម៉ែត្រនេះនឹងតភ្ជាប់ពីអាងស្តុកទឹកស៊ីជីងក្នុងទីក្រុងហេងស៊ូទៅកាន់ទីប្រជុំជនលូវូនៃស្រុកលីងសានដែលតែនឹងបើកឲ្យនាវាឆ្លងចូលទៅឈូងសមុទ្របៃបូតាមរយៈទន្លេជីងជាងគោលបំណងព្រែកជីកនេះគឺដើម្បីពង្រឹងហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនការផ្គត់ផ្គង់ទឹកប្រព័ន្ធធារាសាស្ត្រការការពារទឹកជំនន់និងការកែលម្អប្រព័ន្ធអេកូឡូស៊ីផងដែរជាមួយនឹងជំរឿដ៏ជ្រៅប្រឡាយនឹងអនុញ្ញាតឲ្យកប៉ាល់ខ្នាតយក្សដែលអាចផ្ទុកទំនិញរហូតដល់ទៅ 5,000 តោនឆ្លងកាត់បានផ្លូវទឹកថ្មីនេះក៏នឹងបន្ធូរបន្ថយសម្ពាធនៃការដឹកជញ្ជូននិងហានិភ័យនៃការធ្វើដំណើរឆ្លងកាត់ទន្លេយ៉ាងសេនិងទន្លេភៀលប្រឡាយនេះនឹងជួយកាត់បន្ថយការធ្វើដំណើរតាមឈូងសមុទ្រទៅភាគនិរតីនៃប្រទេសចិនប្រមាណជា560គីឡូម៉ែត្រខណៈនឹងជួយសន្សំថ្លៃដឹកជញ្ជូនបានដល់ជាង5,000លានយ៉នជារៀងរាល់ឆ្នាំសូមអរគុណ។